it witness news program គ <laughs> ឺជាការប្រកួតប្រជែងនៅក្នុងការផលិតភាពยนตร์ថ្នាក់អន្តរជាតិដែលរៀបចំឡើងដោយ Panasonic សម្រាប់សិស្សានុសិស្សដែលមានអាយុចន្លោះពី12ទៅ18ឆ្នាំហើយក្នុងនោះត្រូវបានអនុវត្តដើម្បីផ្ដល់នៅបទពិសោធន៍ពិសេសមួយក្នុងការផលិតភាពยนตร์ខ្លីប្រកបដោយអត្ថន័យរួមជាមួយនឹងការបំរៀនពីលោកគ្រូដែលប្រកបដោយជំនាញវិទ្យាច្បាស់លាស់ដោយប្រើកាមេរ៉ា Panasonic Lumix ផងដែរ សាឡាបញ្ញាសាអន្តរជាតិត្រូវបានជ្រើសតាំងជាគ្រឹះស្ថានអប់រំកម្ពុជាដំបងគេដែលបានតํานាងកម្មវិធី Kid Witness News Global Program នៅក្នុងការផលិតភាពយន្តខ្លីសម្រាប់ក្រមធនៈមធ្យមអសិក្សាសិស្សសានុសិស្សនិងដឹកនាំជាក្រុមដែលខ្លួនអាចផ្ដាល់ក្នុងការផលិតភាពយន្តខ្លីនេះដោយផ្អែកលើប្រតិបត្តិដែលយកចេញពីគោលការណ៍អភិវឌ្ឍប្រកបដោយជីរិភាពរបស់អង្គការសហប្រជាជាតិឲ្យកម្មវិធីនេះបានបង្កើតឡើងដែលអាចឲ្យសិស្សសានុសិស្ស បញ្ចេញនៅមតិចំពោះបញ្ហាសកលដែលកំពុងជួប្រទះតាមរយៈការផលិតភាពយន្តຂ្នាតខ្លីលោកស្រី Niles Sika Vincent Nakki អ្នកគ្រប់គ្រងទីផ្សារ Digital នឹងតំណែងនៃផណាសុនិចកម្ពុជាបានមានប្រសាសន៍ថាលោកស្រីនឹងលើកទឹកចិត្តសសនសិស្សឲ្យចូលរួមយ៉ាងសកម្មនៅក្នុងការងារជាក្រុមការថតវីដេអូការផលិតខ្សែភាពយន្ត និងបញ្ចេញភាពឆ្នៃប្រឌិតរបស់ពួកគេតាមរយៈកម្មវិធីលំដាប់ថ្នាក់ពិភពលោកមួយនេះចំណែកលោកនាយកលុនប៉ៅនៃសាលាបញ្ញាសាសអន្តរជាតិបានសម្ដែងនៅសេចក្តីសោមនស្សរីករាយការត្រូវបានជ្រើសរើសឲ្យចូលរួមនៅក្នុងកម្មវិធីនេះគឺជាការបង្ហាញចម្ពោះសមត្ថផលការសិក្សានិងកម្មវិធីសិក្សារបស់សិស្សផងដែរលោកប្រាប់ថាពួកគេ និងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីយកចិត្តជំនះក្នុងការប្រគួតនេះភៀបយន្តឃ្លីដែលជាស្នាដៃរបស់សរសាណសាស្ត្រនឹងត្រូវបានដាក់បញ្ចូលក្នុងការប្រគួតពីបੰដាប្រទេសនីមួយៗនៅថ្ងៃទី31ខែសីហានឹងត្រូវបានវិនិច្ឆ័យយ៉ាងយកចិត្តទុកដាក់ហើយអ្នកឈ្នះនឹងត្រូវបានប្រកាសនៅក្នុង Global Chamide នៅថ្ងៃសៅរ៍ទី21ខែតុលាឆ្នាំ2023